បាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទដោយពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថា Channel របស់ខ្ញុំបាទនឹងតែងតែចែករំលែករឿងរ៉ាវបែបអបិយជំនឿបែបព្រហ្មញ្ញសាសនាអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏មាននៅគាថាយកមកចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់គាថាថ្ងៃនេះគឺជាគាថាស្នែសំឡេងសម្រាប់អ្នកលក់ដូរក៏ដូចជាស្នែមុខផងដែរបាទមុននឹងយើងសូត្រនៅគាថានេះគឺយើងត្រូវតែសូត្រនៅអ្នកមោ3ចប់ជាមុនសិនបន្ទាប់មកយើងសូត្រនៅគាថានេះថាអ្នកមោញញឹមពុទ្ធប្រព្រឹមធិបុព្រៃយកអាក្អាយអកិច្ឆេយៈអ្នកមោញញឹមពុទ្ធប្រព្រឹមធិបុព្រៃយកអាក្អាយអកិច្ឆេយៈអ្នកមោញញឹមពុទ្ធប្រព្រឹមធិបុព្រៃយកអាក្អាយអកិច្ឆេយៈបាទសម្រាប់គាថានេះគឺយើងសូត្រចំនួន7ចប់បាទហើយយើងប្រើលាបទៅលើផ្ទៃមុខបាទលាបនៅលើចិញ្ចើមបបោមាត់ហើយនៅលើសក់គឺយើងប្រើជាមួយនឹងទឹកអប់ឬក៏ក្រមួនឬក៏ប្រេងហ្នឹងក៏បានដែរបាទប្រេងច័ន្ទយើងហ្នឹងគឺយើងអាចប្រើបានហើយពុកម៉ែបងប្អូនក៏អាចយកមកធ្វើជាទឹកមន្តសម្រាប់លុបមុខបាទពេលព្រឹកឡើងហ្នឹងមុននឹងយើងចេញទៅលក់ដូរគឺយើងអាចធ្វើជាមួយនឹងទឹកមន្តនេះបានបាទបាទអរគុណណាស់សម្រាប់ការតាមដានទស្សនានៅវីដេអូខ្លីមួយនេះបាទសម្រាប់ការចែករំលែកនេះក៏មានមកប្រមាណប៉ុណ្ណេះសង្ឃឹមថាបានជាប្រយោជន៍ដល់ពុកម៉ែបងប្អូនដែលគាត់មានជំនឿជឿលើព្រហ្មញ្ញសាសនាហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe នៅ Channel របស់ខ្ញុំបាទពុកម៉ែបងប្អូនអាចចុចនៅ Subscribe លើ Channel របស់ខ្ញុំបាទបានដើម្បីទទួលបាននៅវីដេអូចែករំលែកថ្មីៗពីខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា